ជំរាបសួរបាទពុកម៉ែបងប្អូនមេមេថ្ងៃនេះផងដែរខ្ញុំបាទចេញមក review លក់ឡានមួយគ្រឿងទៀតពុកម៉ែបងប្អូនមេមេឡានប្រភេទឡាន Corolla ឆ្នាំ1994ពណ៌សមានស្នេហ៍ប្រភេទឡានស្អាតរៀបចំលេងឲ្យអស់យកទៅប្រើចាក់តែសាំងឲ្យជីឯកសារគ្រប់ពុកម៉ែបងប្អូនមេមេឡាននេះស្អាតមែនទែនទៅតែរៀបចំឲ្យពីល្ងាចមិញឥឡូវខ្ញុំផុសឡើងទីផ្សារ ស្អាតណាស់ពុកម៉ែបងប្អូនមេមេឡាននេះប្រភេទឡានរៀបចំលេងហើយយកទៅប្រើចាក់តែសាំងឲ្យជីឯកសារគ្រប់ហើយអានេះខ្ញុំថតនៅក្នុងអញ្ចឹងវារៀងល្ងិតដល់ជ្រង7បន្ថែមហើយតិចទៀតមានរូបនៅខាងក្រៅឥឡូវហើយព្រោះមុនហ្នឹងមេឃភ្លៀងឥឡូវមកពុកម៉ែបងប្អូនមេមេហើយស្អាតមែនតើឡានមួយគ្រឿងនេះប្រភេទឡានបាញ់ថ្នាំដមីទឹកថ្នាំមួយជុំពុកម៉ែបងប្អូនមេមេហើយគុជយើងលេងវ៉ាន់ឌុបហើយប្រភេទឡានរៀបចំលេងហើយសោតេលេលុកទ្វារលុកកញ្ចក់ដើរទាំងអស់ ប្រភេទឡានលេងហើយស្អាតមែនតើអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេដែលតម្រូវត្រូវការស្រីសមានស្នេហ៍ឆ្នាំ94ប្រភេទខាងក្នុងខាងក្រៅដេកូឲ្យអស់នេះអាចតាក់ទងបានព្រោះខាងក្នុងអីពុកម៉ែបងប្អូនលះមែនតើបែកពុកបែកចាំងកម្រាលជើង VIP អីមានហើយអស់ប្រភេទឡានជិះចន់ស្មូតជិះចន់ហោះចន់ហើឡាននេះហើយសិនចាក់ល្ងាពុកម៉ែបងប្អូនមេមេឡានកន្លែងខ្ញុំរៀបចំឲ្យអស់យកទៅប្រើគុណភាព ពុកម៉ែបងប្អូននៅឆ្ងាយពិបាកនឹងធ្វើដំណើរនិយាយទៅថ្លៃបើកយកជូនដល់ផ្ទះសេវាតាមចិត្តតាមឆ្ងាយបើយកឡានទៅដល់ជិះចំនឹងកើតពុកម៉ែបងប្អូនយកលុយកក់វិញអត់មានយកលុយពុកម៉ែបងប្អូនមេមេទេហើយម៉ាស៊ីនប្រអប់លេខអីគឺអេមអត់មានហុយមានហើយអត់មានបុកត្រាក់អីទេសិនចាក់អេមប្រភេទឡានរៀបចំពុកម៉ែបងប្អូនមកដល់ទីតាំងឡើងប៉ុងឲ្យមើលទៀតមើលសាច់ដែកមើលអីព្រោះឡានតានីអត់ក្លាប់អត់កាត់ចោអត់ស្ងោដូរពលឡានអត់ស្ទើបាទ តែអត់ទៅបាត់ពុកម៉ែបងប្អូនដឹង20 30ឆ្នាំប្រភេទឡានស្អាតគឺអេហ្មងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមេមេដែលតម្រូវត្រូវការតាក់ទងមកមកមុនបានមុនមកក្រោយចាំឡានក្រោយទៀតមានរៀបចំបន្តទៀតពុកម៉ែបងប្អូនមេមេអត់ប្របាក់ទេឡានអត់មានប្របាក់មើលទេបើឡានខាងខ្ញុំទិញយកមកមានជាងតែមើលទិញយកមកដែរហ្នឹងអញ្ចឹងវីដេអូមានប៉ុណ្ណឹងជម្រាបលា bye bye.